រុនទូចតម្លៃវាតិចដើមមុនណាតម្លៃសមរម្យមែនតើនេះអានេះកធំអ្នកបងប្អូនចង់ចាំបានកធំតែសលេងចង់បានលឺងំងំដល់អាកទូចនេះអាហ៊ុនទូចណានេះហ៊ុនទូចមានហ៊ុន32ហើយមានឆ្នុកអីទៅមួយខ្សែទៀតអានេះបាច់ដាក់ឆ្នុកក៏បានដែរបើជិះនៅពេញយើងដាក់ឆ្នុកស្គួរទៅកុំឲ្យរំខានគេហើយចឹងចូលស្តុកគឺមានកុំព្យូទ័រមាន Eater Winner VPA Satri Rider Sonic អីគឺយើងមានទាំងកធំទាំងកទូចមានទាំងអស់ណាហើយតម្លៃវាមួយឈុតតើអានេះមួយឈុត28ដុល្លារមានឆ្នុកខាងនេះវិញមួយឈុត33ដុល្លារមានឆ្នុកដូចគ្នាហើយអានេះមិន33ច្រឡំមុនជាស្រ័យអានេះមួយឈុត30ដុល្លារមានឆ្នុកដូចគ្នាណាបងណាវាអាហ៊ុនអាឆ្នុកហ៊ុនធំមានតម្លៃថ្លៃតិចតែបើរុនទូចវាតែ30ដុល្លារទេក34និងក38បាទនេះ28ដុល្លារទាំងហ៊ុនធំនិងហ៊ុនទូចថ្លៃដូចគ្នាណាហើយយូម៉ាចឹងមួយមួយចង់បានតាក់ទងមក Telegram ឬក៏chat ចូល page បានហើយប្រភេទយឺត chat មក Telegram បាទអរគុណ។